เฮ้ยบ้านเลื่อนไหมนอกคงเตอร์นั่นเรามาโรยหาหนูปูไอ้ปูbà làm mà đọc play là bươn lươn này bácยืดได้แต่bác play là bươnยืดtự play là bươn lươn đấy nhưng tao chọn lươn chứ ngoài mình tao mùi play นายรถยนต์ทุนสาวด้วยยืงจังนะเลยเลือกเพลย์เบื้องเลือนนี่ก็บ้างทำรอยมาเพย์เต้บ้างมารอยมาเพย์การđó là bung saoมั้งแต่đó mất kia hầuไปบอมรามห้ามบากบอเลือระเบือนกำหนดระเบือนบากบอเนาเลือเพลย์ระเบือนเลือนเต้าบ้านกำหนดระเบือนปาปารมาเต้าบ้านกำหนดตรม60 กิโลเมตรขนมมวยเมาระเบือนเตปารมาเต้าบ้านกำหนดตรม80 กิโลเมตรขนมมวยเมาสำหรับรถยนต์สันดาวสมีหรือหมอกหรือสันดาวยีนดำน้ำก่อนสาน100 กิโลเมตรน้องมวยเมาสำหรับรถยนต์ทนทั้งหมดได้มันเมียนสันดาวสมีหรือหมอกนั่งตัวจักรยานยนต์ได้เมียนตุ่มหมสีลังจับปี500 ซีซีหรือปลาทามาปลักกิสนีจับปี27 กิโลวัตต์ลางเต่า120 กิโลเมตรน้องมวยเมาสำหรับรถยนต์ทนสราครบประเภทครบเนี่ยบากบอเต้ากรบตามพลาสัญญานั่งกำนุสัญญากำน็อตระเบือนในเรือดองเพลาเล่นว่าสนามหมอปะโยมีนไอ้เคยเพลย์ตะลีนั่งเต้กลงสนามบังอ้อนึงคือกลงชอบปะตอนเต้ไอ้ชอบปะตอนเต้นะมันปะตอนตะนาได้กว่าเคยตะลียังได้เจอตะวาตื่นเจ้าว่าประเดี๋ยวได้หายครัวธนาถ้ามาบ้ากลงขังช่วยนึงเตี้ยได้ปะกลงนึกแกเอาบ้าธรรมดาจังเตี้ยนั่นคือสมัยว่าtrong miền biển Nam ba cái phơi từ lý là vong dược ba cái chuyện cái đó Nam cái đó cái đá cái đó chứ ba cái miền này tê mau cả lông cả đá vinh mau nhá chứ mà cái trong vai cái ba tam nè บอมรามห้ามบักเลือกลงวาเจงนั่งเวกาวาเจงตามกลงอาสอนกลงวาเจงคือปลาสำหรับไตเวลยืนยุนเต้ากาวาเจงไตปนกดอยเนี่ยบากบอเต้าเอาสัญญาโปรตึกทางเชงให้เต้าเงี้ยเต้ากลงทางเชงในเพลาระเบือนเลื่อนได้เชียร์กลงสำหรับเจงในเปลเจงพอดเนี่ยบากบอเต้าเอาสัญญาโปรตึกทางสนามดำไม่เงี้ยโจลกลงเพลาสำหรับจราจรธรรมดาวิ่งก่อนลงเพลาสำหรับชบบรรทุกมันเต้าบ้านอันยาเอารถยนต์ตู้เต้าปลาปลาเหล่าเลิกแรงตายรถยนต์บนรถอักขีภัยรถยนต์ส่องครูระบอบมันตีแปดรถยนต์นกบ้านโยธีกองเรียกจับบทหัดได้กำปงบ่มเป็นพิรไก่นังเย็นยนต์ได้เข้าหรือเมียนครูธนาจราจรหรือการนายซ่อนไอ้กาวาเจงเลิกกันลงนี้ก็มันเต้าอันยาโดยเฉลี่ยเฮ้ยไม่เก่งจังโอ้ยบากลานโงกmấy cái nè sùng tô pu việc hot pig hot pig chúng tao mà phèn mong ai đi ra bừng chân nè ủa cái lấy sầm ra ai xanh tới mẹ này nè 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 phơi là bươn lươn nó cái miếng cái lấy cái sầm mẹ miếng tụt tức miếng cái lấy chạ sang đây chúng cái này miếng lụa ai van hay lục mục lục ai nè cái lấy cái nó nghe chẳng ôi đừng đừng mục nữa này nu phơi mục nó bọt trâu lấy mạ đi đỏ cổ à บอมรามห้ามบากบอกน้องสถานพิบเหนื่อยฮอตเนาเปลสถัดน้องสถานพิบเหนื่อยฮอตเนี่ยบากบออาโจดำบอลเซวากรรมดำใบสำระโจมันตุกตักลบเลียงมกบริโภคอาหารหรือเพศเจ้าดำใบปุ่งเริงสมาร์ทใดดำใบสวัสดิพิบรอบลูกเนี้ยนังเนี้ยดอเตยส้มกลมบากบอกน้องสถานพิบงงอยกี้นังเหนื่อยฮอตอยากเอาเงือบปีปลำที่ออดเลยดังนั้นทางไงบนอมตูจังกีปีปิ่มเป้งเต้กับพงซาวกีเต้ปลำไอ้ออดเลยเมาทำไมนั่งไงเพราะล้านกี่จี้หัวยังเจ็ดมาปอนล้านน่ะเอ้ยกับปบอ่อแล้วด่าจอมกระดาษที่จะด่าไหลนี้มั้งด่าไหลนี้มั้งแต่ด่ากระดาษเพลย์ไหมโอ้ยให้โยแต่ด่านังตื้อยมชงเอาเพลย์ลมเพลย์anhมันรู้ไอ้เพลย์ระเบิดลื่นเนี่ยอ๋อเพลย์ลมมันนี่รู้หลังหัวสะบอยหัวสะปอนเนี่ยนั่งbây giờ mà luộcนี่มาtại mà nè em luộc đá chứ anh nó lan lươnนะcon to sân mà rồi hay dương luộc đang khai chuột nè trẻ đó là bơi áo tại đá tới chấm bách cổ chơi mấy cho tới giờ tại đá tới anh ăn khai lan bọc đây ngóp đi tới lần ta ôi ê vậy rồi gì khai chân vậy à đã chân mà anh sao hiện tới cái đá này chạy khai đá nè ê cho nhom tư ôi ai tới nhom mấy ai tới bán nhom mơ ca coi thử côn trắng mà ai mấy tới tại cho nơi từ nhom muôi à nhưng luộc lạnh thòm na đấy
ấy lời năng miền nào cái tay bà lan cho anh rồi mà đấy cái tay hua ma hua này ទៅហួឯងចោកដាលតាមកខ្ញុំប្រាប់មកឈរឡើងនេះមកឈរហ្នឹងឯងបកដៃហាវហើយខ្ញុំនៅកណ្ដាលនេះហេហោស៊ីក៏ខ្លាចណាទៅខិតតែកណ្ដាលទៀត ơi ចាំបកដៃខ្ញុំនៅក្រោយចាំគេទិញចាំប្រាប់ខ្ញុំ vậy nó បើមិនក៏បាក់បផុតមួយក៏នៅសល់មួយដែរ bong chong sđây ơi ấy anh ឡា nói នគេរេចកោទៀតទៀតណ៎ឡាននោះមកឡានគេឯងមកឯងបាទអូអត់ anh xuống đi anh nó lươn lươn nè បើខ្លាចមកលក់លើផ្លូវលបឿនលឿនធ្វើអីគេលក់នៅលើភ្នំគេលក់ដាច់ឯងលក់នៅនឹងឡានមកកករាប់សិបពាន់មួយថ្ងៃអេក៏វាក់មិនវៃ បំរាមហាមប្រជាជនដែលរស់នៅគៀកនឹងបណ្ដោយផ្លូវលបឿនលឿនឡើងលើផ្លូវធ្វើសកម្មភាពលក់ដូរសូមបងប្អូនប្រជាពលរដ្ឋមេត្តាកុំឡើងមកលក់ដូរនៅលើផ្លូវលបឿនលឿនដែលធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពធ្វើដំណើររបស់រថយន្តដទៃក៏ដូចជាសុវត្ថិភាពផ្ទាល់ខ្លួន ហេ បាទ នៅខាងមុខហ្នឹងឡានហ្នឹងដូចជួកង់សកូហ៎ អូមែនតើអូធ្វើម៉េចទៅយើងនេះអ៊ូតែចឹងគេបើកតែអត់ឃើញនឹងគ្រោះថ្នាក់នេះយើងឈប់ជួយយកកង់នឹងចេញហី ហេអត់បានទេឈប់អត់បានទេនឹងលើផ្លូវលបឿនលឿនហ្នឹងគេមាន hotline គេតា យ៉ា អល់ទៅ នៅពេលត្រូវការជំនួយឬប្រទះឃើញបញ្ហាចរាចរណ៍ដូចជាមានសត្វពាហនៈឆ្លងកាត់អីវ៉ាន់ធ្លាក់តាមបណ្ដោយផ្លូវដែលរាំងស្ទះដល់ការធ្វើដំណើរសូមទំនាក់ទំនងទៅកាន់មជ្ឈមណ្ឌលកាមេរ៉ាសុវត្ថិភាពតាមរយៈ hotline 1399ដើម្បីឲ្យក្រុមការងារមកសម្រួលការងារឬផ្ដល់ជំនួយបានទាន់ពេលវេលា អេឈប់មកថៃហ្នឹង nhom mà nôm nữa nghe មកណូម bà មកហ្នឹងមិនមែនណូមទេផ្ទះនៅក្រោមណាមកណូមទៅលើហ្នឹងសង្ស័យមកលួចកាមេរ៉ាគេហ្មងមកលួចអី à thế nhom mà nôm ហ៎ nhom mà nôm អត់ទេមកលួចមែនអត់ទេ à thế បើលួចឡើងលួចចាំខ្ញុំមើលផ្លូវឲ្យ nia ai sang ចង់ឲ្យប្តីខ្ញុំឡើងទៅលួចប្រហែលសាយតែគ្រាន់តែគាត់ខ្លាចខ្ពស់ đó anh chắc phải là chương à ចឹងបានថាឡើងទៅហួយដល់ពេលលួចបានបោះមកចាំខ្ញុំយកទុក nộp nhom tự đo lứa hay cho mơ vinh do tốt do tự bát đó mày tới អេខ្ញុំទុកឲ្យទៅអាណាមនុស្សណាយកទៅណាបើអ្នកលក់នឹងលើផ្លូវនឹងមានតែយកមួយហ្នឹង trên được hôm năm nay បើថាមិនជឿខ្ញុំក៏ជឿប្តីខ្ញុំដែរមើលផ្លូវឯងមើលផ្លូវ ជួយមើលផ្លូវខ្ញុំផងខ្លាចគេចាប់ខ្ញុំ តែចាប់ទៅទាំង3ហើយបើថាចែកគ្នាស្មើ បំរាមហាមធ្វើសកម្មភាពលួចគ្រឿងបរិក្ខារសុវត្ថិភាពលើផ្លូវលបឿនលឿនកាមេរ៉ាសុវត្ថិភាពលើផ្លូវលបឿនលឿនអាចបំបិលបាន90ដឺក្រេដែលអាចបំបិលចូលឡើងនិងពង្រីករូបភាពបានឆ្ងាយដើម្បីឲ្យបុគ្គលិកកាមេរ៉ាសុវត្ថិភាពអាចពិនិត្យមើលសុវត្ថិភាពចរាចរណ៍តាមបណ្ដោយផ្លូវនិងតាមដានករណីមិនប្រក្រតីបានទាន់ពេលវេលាដូច្នេះសូមសាធារណជនកុំធ្វើសកម្មភាពលួចដោះគ្រឿងបរិក្ខារកាមេរ៉ាសុវត្ថិភាពតាមបណ្ដោយផ្លូវលបឿនលឿនដើម្បីជួយជំរុញដល់សេដ្ឋកិច្ចក៏ដូចជាលើកកម្ពស់វិស័យដឹកជញ្ជូននៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែមានភាពល្អប្រសើរនិងងាយស្រួលជាងមុនក្រុមហ៊ុនផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុយើងខ្ញុំសម្រាប់បន្តផ្ដល់ជូនពិសេសសម្រាប់យានយន្តដឹកទំនិញប្រភេទ D និង E រថយន្តដែលផ្ទុកទំនិញចាប់ពី10តោនឡើងទៅបញ្ចុះតម្លៃ 60% ពីម៉ោង 8 នាទីយប់រហូតដល់ម៉ោង 8 នាទីព្រឹកនិងបញ្ចុះតម្លៃ 40% ពីម៉ោង 8 នាទីព្រឹករហូតដល់ម៉ោង 8 នាទីយប់រហូតដល់ថ្ងៃទី 30 ខែមេសាឆ្នាំ 2026 ក្រៅពីនេះក្រុមហ៊ុនបានដាក់ចេញនៅកញ្ចប់កាតសម្រាប់រថយន្តប្រភេទ B ឡើងទៅដែលនឹងទទួលបានអត្ថប្រយោជន៍ជាច្រើនខុសៗគ្នាតាមចំនួនទឹកប្រាក់ដែលបានទិញកាតបន្ថែមពីនេះក្រុមហ៊ុនក៏បានផ្ដល់ជូននៅការអូសសណ្ដោងដោយឥតគិតថ្លៃសម្រាប់សេវាអូសសណ្ដោងលើកដំបូងសម្រាប់រថយន្តប្រភេទក្បាលសណ្ដោងគឺអូសនៅក្បាលរថយន្តដែលខូចសម្រាប់កម្រៃសេវាអូសសណ្ដោងលើកបន្ទាប់បញ្ចុះតម្លៃជូន 60% ចំពោះរថយន្តដែលបើកបរឆ្លងកាត់ផ្លូវលបឿនលឿនបានចំនួន1ដងក្រុមហ៊ុននឹងផ្ដល់ជូនឧបករណ៍ ETC ដោយឥតគិតថ្លៃតាំងនាមគណៈគ្រប់គ្រងនិងបុគ្គលិកនៃក្រុមហ៊ុនផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុទាំងអស់សូមបួងសួងដល់ពធសាស័ក្តិទាំងឡាយជួយថែរក្សាបងប្អូនប្រជាពលរដ្ឋគ្រប់រូបសូមឲ្យ
ការធ្វើដំណើរទាំងទីជិតនិងទីឆ្ងាយប្រកបដោយសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែងក្រុមហ៊ុនផ្លូវល្បឿនលឿនសូមបន្តក្រើនរំលឹកដល់បងប្អូនដែលប្រើប្រាស់ផ្លូវល្បឿនលឿនទាំងអស់អំឡុងពេលចរាចរណ៍មមាញឹកនៃថ្ងៃបុណ្យឈប់សម្រាកសូមអ្នកបើកបរនិងអ្នករួមដំណើរទាំងអស់មេត្តាចូលរួមអនុវត្តឲ្យបានត្រឹមត្រូវតាមលក្ខខណ្ឌក្នុងការប្រើប្រាស់ផ្លូវល្បឿនលឿនគោរពតាមច្បាប់ចរាចរណ៍ផ្លូវគោកពិនិត្យមើលផ្លាកសញ្ញាចរាចរណ៍ដែលមាននៅតាមដងផ្លូវកុំបើកបរហួសល្បឿនកំណត់និងកុំបើកបញ្ច្រាសទិសចរាចរណ៍ជាពិសេសត្រួតពិនិត្យយានយន្តឲ្យបានគ្រប់ជ្រុងជ្រោយមុនពេលចេញដំណើរសូមអរគុណ